រថយន្តប្រុសមួយគ្រឿងបានបោកបកម៉ូតូពីក្រោយពេញតំភឹងរួចអូសជាង50ម៉ែត្រហើយធ្លាក់ចូលក្នុងប្រឡាយទឹកស្អុយបណ្តាលឲ្យបារម្ភម្នាក់ស្លាប់ស្ដុកស្ដឹងករណីចរាចរណ៍មួយបានកាត់ឡាងនៅតាមបណ្ដោយផ្លូវ50ម៉ែត្រដោយរថយន្តប្រុសមួយគ្រឿងបានបោកបកម៉ូតូត្រីមសង់អូសជាង50ម៉ែត្ររួចធ្លាក់ចូលទៅក្នុងប្រឡាយទឹកស្អុយក្រោមផ្ទះប្រជាពលរដ្ឋបណ្តាលឲ្យបារម្ភម្នាក់ស្លាប់ស្ដុកស្ដឹងត្រូវបានប្រជាពលរដ្ឋជួយសង្គ្រោះរួចបញ្ជូនទៅមន្ទីរពេទ្យហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង12:30នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី8ខែ កាលឆ្នាំ2021ថាត់នៅតាមបណ្ដោយផ្លូវ 50m ក្នុងភូមិអលង្គងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញប្រភពព័ត៌មានពីអ្នកនៅកន្លែងកើតហេតុបានឲ្យដឹងថាមានរថយន្តព្រោះពណ៌ទឹកប្រាក់ស្លាកលេខ 2AX2687 បើកបោះដោយបុរសម្នាក់ក្នុងស្ថានភាពស្រវឹងក្នុងទិសដៅពីជើងទៅត្បូងក្នុងល្បឿនយ៉ាងលឿនពេលជិះទៅដល់កន្លែងកើតហេតុក៏បានជិះទៅបុកនឹងម៉ូតូមួយគ្រឿងម៉ាក Honda Dream ពណ៌ខ្មៅស្លាកលេខកណ្ដាល 1G1398 បើកបោះដោយបុរសម្នាក់ក្នុងទិសដៅស្របគ្នា នេះនឹងអស់ប្រមាណជាង50ម៉ែត្ររួចកូរ៉េចង្កូតធ្លាក់ចោលក្នុងប្រឡាយបឹងឈូកបណ្ដាលឲ្យបរិយ័តអាចជិះម៉ូតូខ្ទាតដួលសម្លាប់ស្ដូកស្ដឹងភ្លៀមនោះប្រជាពលរដ្ឋបានជួយសង្គ្រោះបរិយ័តខាងលើនិងហៅរថយន្តមន្ទីរពេទ្យដឹកយកទៅសង្គ្រោះរីអាយតៃកកបង្កបរិយ័តបានចាប់ខ្លួនប្រកុលឲ្យសមត្ថកិច្ចក្រៅពេលកាត់ហេតុសមត្ថកិច្ចក៏បានចោះវោវិញនៅកន្លែងកាត់ហេតុរួចយករថយន្តនិងម៉ូតូទៅអធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីដោះស្រាយទៅតាមផ្លូវច្ប